រី Washington ខ្ញុំបាទតាំងសារដាសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងក្នុងកម្មវិធីផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីបាទជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារដាសូមជូនព័ត៌មានពិស្ដាមន្ត្រីនាំពាក្យគណៈបកកណ្ដាលអំណាចអះអាងថាគណៈបកប្រជាជនកម្ពុជាមិនចាប់អារម្មណ៍ទៅនឹងការបង្កើតចលនាសង្គ្រោះជាតិរបស់គណៈបកប្រឆាំងនោះទេព្រោះចលនានេះបង្កើតឡើងដោយឥតប្រយោជន៍លោកសុកអេសានប្រាប់អាស៊ីសេរីនៅថ្ងៃទី16ខែមករានេះថាសូម្បីតែគណៈបកសង្គ្រោះជាតិទាំងមូលដែលមានរចនាសម្ព័ន្ធរឹងមាំនៅក្នុងប្រទេសផងនៅតែបានរំលាយចោលទាំងស្រុងចោះទម្រាំចលនានៅក្រៅប្រទេសលោកចោទជាសំណួរថាតើរចនាសម្ព័ន្ធនៅក្រៅប្រទេសនេះអាចគ្រប់គ្រងដំណើរការយ៉ាងម៉េចនឹងរួចលោកសុកអេសានអះអាងថាសកម្មភាពរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងការយកចិត្តទុកដាក់ទៅលើកម្មការនីនិងកងកម្លាំងប្រដាប់អាវុធនឹងធ្វើឲ្យបំណងរបស់ចលនាសង្គ្រោះជាតិនៅក្នុងការប៉ុនប៉ងបំផុសឲ្យមានការក្រោកឡើងពីមហាជននិងបរាជ័យគាត់ហាក់ដូចជាផ្សងសំណាងខ្លាំងណាស់ជាមួយកងទ័ពតែញុះញង់កងទ័ពដើម្បីឲ្យបែកកណ្ដុងប្រឆាំងនឹងរាជរដ្ឋាភិបាលអានឹងគាត់យល់ច្រឡំធំហើយណាមិនមានបញ្ហាអីដែលអាចគាត់ធ្វើសកម្មភាពនឹងឲ្យទទួលបានផលទៅតាមចិត្តចង់របស់គាត់នោះទេអញ្ចឹងការដែលធ្វើសកម្មភាពគ្រាន់តែជាការញុះញង់ដើម្បីប្រើដៃអ្នកដតីចង់ប្រើដៃរបស់កម្មកររយុចិត្តចង់ប្រើដៃរបស់កងទ័ពឲ្យប្រឆាំងនឹងរដ្ឋាភិបាលខ្ញុំយល់ថាមិនហុចលទ្ធផលអីទាំងអស់ណាបាទប្រតិកម្មនេះធ្វើឡើងតបទៅនឹងអតីតប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីដែលបង្កើតចលនាថ្មីមួយដែលលោកហៅថាចលនាសង្គ្រោះជាតិក្នុងគប់បំណងទាមទារឲ្យដោះលែងលោកកឹមសុខានិងអ្នកទស្សនយោបាយផ្សេងទៀតនឹងទាមទារឲ្យមានការបោះឆ្នោតមួយដែលមានលក្ខណៈសេរីត្រឹមត្រូវនិងយុត្តិធម៌ដែលឲ្យចូលរួមពេញលិញពីគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីអះអាងថាចលនាថ្មីនេះមានសារៈសំខាន់ព្រោះគ្មានភាពរដ្ឋបិទ្ធដោយគណៈបក្សសង្គ្រោះជាតិដែលត្រូវបានលោកហ៊ុនសែនរំលាយចោលនោះទេលោកបញ្ជាក់ថាតាមរយៈចលនាសង្គ្រោះជាតិពួកគាត់អាចមានលទ្ធភាពប្រមូលកងកម្លាំងមហាជនឲ្យចូលរួមតវ៉ាដើម្បីរកយុត្តិធម៌ជូនគណៈបក្សសង្គ្រោះជាតិទោះជាយ៉ាងនេះក្តីលោកសំរងស៊ីបញ្ជាក់ថាគោលដៅរបស់ចលនាគណបក្សសង្គ្រោះជាតិនេះគឺគ្រាន់តែបើកផ្លូវឲ្យគណបក្សសង្គ្រោះជាតិអាចចូលរួមក្នុងការបោះឆ្នោតនិងទទួលបានជ័យជំនះក្នុងការបោះឆ្នោតជាតិខាងមុខហើយបន្តមកចលនានេះនឹងត្រូវរំលាយខ្លួនឯងទៅវិញនៅពេលបន្តិចទៀតនេះយើងនឹងមានបទសម្ភាសន៍មួយរបស់លោកជុនច័ន្ទបុត្រនិងលោកសំរងស៊ីអតីតប្រធានគណបក្សសង្គ្រោះជាតិដើម្បីបកស្រាយអំពីគោលបំណងនៃការបង្កើតចលនាថ្មីមួយដែលគេហៅថាចលនាសង្គ្រោះជាតិបាទសូមលោកនាងរងចាំទស្សនាបទសម្ភាសន៍នេះនៅពេលបន្តិចទៀតនេះបាទលោកនាងជាទីមេត្រីអង្គការ Freedom House ដាក់ចំណាត់ថ្នាក់ប្រទេសកម្ពុជាក្នុងឆ្នាំ2018នេះថាជាប្រទេសមិនមានសេរីភាពរបាយការណ៍សេរីភាពក្នុងពិភពលោកឆ្នាំ2018ចេញផ្សាយដោយអង្គការ Freedom House នៅថ្ងៃអង្គារទី16ខែមករានេះដែលមានចំណងជើងថាប្រជាធិបតេយ្យកំពុងស្ថិតក្នុងវិបត្តិគូបញ្ជាក់ថាក្នុងចំណោមប្រទេសចំនួន195ក្នុងពិភពលោកប្រទេសចំនួន 25% ជាប្រទេសដែលមិនមានសេរីភាពខណៈប្រទេសចំនួន 30% ជាប្រទេសមានសេរីភាពតិចតួចនិងប្រទេសចំនួន 45% មានសេរីភាពពេញលេញប្រជាជនសរុប72,700នាក់700លាននាក់កំពុងរស់នៅក្នុងស្ថានភាពប្រទេសដែលមិនមានសេរីភាពប្រទេសកម្ពុជាទទួលបានពិន្ទុផ្នែកសិទ្ធិនយោបាយក្នុងឈរក្នុងលំដាប់ថ្នាក់ដែលមានសេរីភាពដូចគ្នាទៅនឹងប្រទេសស៊ីមបាវេនិងមូរីតានីដែលសុទ្ធតែជាប្រទេសផ្ដាច់ការព្រមទាំងបណ្ដាប្រទេសក្នុងប្លុកកុម្មុយនីសដទៃទៀតរួមមានប្រទេសចិនរុស្ស៊ីនិងប្រទេសកូរ៉េខាងជើងជាដើមសម្រាប់ឆ្នាំ2018នេះអង្គការ Freedom House បានដាក់ចំណាត់ថ្នាក់ស្ថានភាពសេរីភាពនៅក្នុងប្រទេសកម្ពុជាថាកំពុងមាននិន្នាការធ្លាក់ចុះដោយសារតែករណីបង្ក្រាបលើគណៈបកប្រឆាំងធំជាងគេរួមមានការរំលាយគណៈបកសង្គ្រោះជាតិនិងការចោទមេដឹកនាំរបស់គណៈបកនេះពីបទក្បត់ជាតិអង្គការនេះលើកឡើងថាលោកហ៊ុនសែនបានរៀបចំឲ្យមានការបង្ក្រាបដោយមិនរុញរាមកលើគណៈបកប្រឆាំងនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនៅកម្ពុជាគណៈបកប្រជាជនរបស់លោកកំពុងត្រៀមខ្លួនសម្រាប់ចូលរួមប្រគល់ប្រជែងក្នុងការបោះឆ្នោតជាតិនៅខែកក្កដាឆ្នាំ2018ខាងមុខរបាយការណ៍ដដែលនេះលើកឡើងទៀតថានៅក្នុងចំណាត់ការជាបន្តបន្ទាប់ប្រឆាំងទៅនឹងសេរីភាពបញ្ចេញមតិអញ្ញាធិបតេយ្យបានបិទបណ្ដាញផ្សព្វផ្សាយឯករាជ្យដូចជាកាសែត The Cambodia Daily បញ្ឈប់ការផ្សាយស្ថានីយ៍វិទ្យុមួយចំនួននិងបានប្រើវិធានការច្បាប់ប្រឆាំងក្រុមអ្នករិះគន់រដ្ឋាភិបាលតាមបណ្ដាញសង្គម Facebook ដោយចោទប្រកាន់ពីបទឧក្រិដ្ឋជាដើមប្រទេសដែលទទួលនៅចំណាត់ថ្នាក់អាក្រក់បំផុតផ្នែកសេរីភាពក្នុងពិភពលោកក្នុងឆ្នាំ2018នេះរួមមានប្រទេសសេរីស៊ូដង់ខាងត្បូងអេរីត្រេកូរ៉េខាងជើងនិងប្រទេសទូមេនីស្ថានលោកនាងជាទីមេត្រីតុលាការកំពូលចេញសាលដីកាសម្រាប់
ឲ្យលោកសំរងស៊ីសងជំងឺចិត្តលោកហេងសំរិនប្រធានរដ្ឋសភាចំនួន60,000ដុល្លារពីបទបរិហាគេបន្ថែមពីនេះតុលាការកំពូលក៏បានសម្រេចពិន័យចំនួន10លានរៀលចូលថវិការដ្ឋលោកសំរងស៊ីត្រូវបានតុលាការចាប់ប្រកាន់ពីបទបរិហាគេលោកហេងសំរិនតាមរយៈបណ្ដាញសង្គម Facebook កាលពីចុងឆ្នាំ2015ដោយចោទលោកហេងសំរិនថាជាអ្នកកាត់ទោសសម្ដេចព្រះនរោត្តមសីហនុថាជាជនក្បត់ជាតិតុលាការកំពូលបានសម្រេចឲ្យលោកសំរងស៊ីចាញ់ក្តីនេះតាំងពីចុងឆ្នាំ2017ប៉ុន្តែមិនទាន់ចេញសារដីកាហើយទើបត្រូវបានសារព័ត៌មានរបស់លោកហ៊ុនសែនយកមកផ្សព្វផ្សាយនៅថ្ងៃទី16ខែធ្នូនេះមេធាវីការពារក្តីឲ្យលោកសំរងស៊ីគឺលោកសំសុគង្គបានឲ្យអាស៊ីសេរីដឹងថាលោកនៅមិនទាន់ទទួលបានសារដីកាពីតុលាការកំពូលតាក់ទងទៅនឹងសំណុំរឿងនេះទេលោកយល់ថាការដែលតុលាការកំពូលទើបចេញសារដីកានៅពេលនេះគឺជាភាពយឺតយ៉ាវនៃកិច្ចការរដ្ឋបាលរបស់តុលាការកំពូលប៉ុណ្ណោះក្រៅពីបណ្ដឹងនេះលោកសំរងស៊ីបានហុំពាត់ទៅដោយបណ្ដឹងជាច្រើនផ្សេងទៀតនៅតុលាការលោកសំរងស៊ីរងនៅពាក្យបណ្ដឹងយ៉ាងហោចណាស់ចំនួន8បណ្ដឹងគឺបណ្ដឹងបទបរិហាគេលោកហៅណាំហុងសំណុំរឿងតាក់ទងទៅនឹងបណ្ដឹងបទបរិហាគេពាក់ព័ន្ធទៅនឹងការចាប់ប្រកាន់លោកហ៊ុនសែនដែលបានទិញ like Facebook ពីបរទេសបណ្ដឹងពីបទបរិហាគេដែលថារដ្ឋាភិបាលនៅពីក្រោយខ្នងនៃគិតកម្មលោកបណ្ឌិតកែមលីបណ្ដឹងពាក់ព័ន្ធលោកហុងសុខួររឿងបង្ហោះផែនទីខ្លែងខ្លាយនឹងបណ្ដឹងចំនួន2ករណីទៀតគឺបណ្ដឹងដោយមនុស្ស2នាក់គឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងកញ្ញាធីសវណ្ណថាដែលបណ្ដឹងពីបទបរិហាគេដែលថាលោកហ៊ុនសែនសូកប៉ាន់កញ្ញាធីសវណ្ណថាចំនួនទឹកប្រាក់1លានដុល្លារជាធ្នូទៅនឹងការវាយប្រហារបពប្រឆាំងចំណែកចុងក្រោយគឺជាបណ្ដឹងរបស់មេតបអំពីបទថាលោកសំរងស៊ីញុយញងឲ្យកងតបមិនឲ្យស្ដាប់បង្គាប់មេកោចបលូននិងជាទីមេត្រីគណៈបកប្រជាធិបតេយ្យមូលដ្ឋានប្រកាសពិចារណាឡើងវិញក្នុងការចូលរួមការបោះឆ្នោតប្រគល់ប្រជែងនៅឆ្នាំ2018ការប្រកាសនេះក្រោយពេលដែលស្លាកគណៈបច្ចិច្រានកន្លែងរងនៃការកាប់បំផ្លាញនិងគ្មានការអន្តរាគមន៍ពីអាជ្ញាធរអគ្គលេខាធិការគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកសាមអ៊ីនឲ្យដឹងថាថ្នាក់ដឹកនាំគណៈបកអាចប្រកាសមិនចូលរួមបោះឆ្នោតនៅឆ្នាំ2018ប្រសិនបើបរិយាកាសប្រគល់ប្រជែងមិនអំណោយផលកាលពីថ្ងៃទី13ខែវិច្ឆិកាតំណាងគណៈបកប្រជាធិបតេយ្យមូលដ្ឋាននៅរាជធានីភ្នំពេញបានធ្វើលិខិតជូនដំណឹងទៅសាលាសង្កាត់គោកឃ្លៀងខណ្ឌសែនសុខស្ដីពីការលើកស្លាកគណៈបកនេះនៅថ្ងៃទី25ខែវិច្ឆិកាក្រុមការងារគណៈបកបានលើកស្លាកនៅលើដីសាធារណៈដែលមានស្លាកគណៈបកប្រជាជនក្បែរនោះគណៈបកនេះអះអាងថាពេលនោះអាជ្ញាធរខណ្ឌសែនសុខអមដោយកងកម្លាំងនគរបាល10នាក់បានមកហាមឃាត់មិនឲ្យលើកស្លាកបង្គាប់ឲ្យដាក់ពាក្យបណ្ដឹងស្នើសុំទៅសាលាខណ្ឌសិនទើបលើកបានក្រោយមកគណៈបកមូលដ្ឋានបានដាក់ពាក្យស្នើទៅសាលាក្រុងភ្នំពេញប៉ុន្តែរហូតមកទល់ពេលនេះគេនៅមិនទាន់បានទទួលដំណឹងនៅឡើយទេកាលពីពេលថ្មីៗនេះស្លាករបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានដែលដាក់បញ្ឈរនៅតាមផ្លូវក្បែរស្លាករំលឹកគុណថ្ងៃ7មករាក៏រងការកាប់បំផ្លាញផងដែរក្រៅពីការចង់បានការបំភ្លឺករណីស្លាករបស់គណៈបកដែលរងការកាប់បំផ្លាញគណៈបកប្រជាធិបតេយ្យមូលដ្ឋានចង់ឃើញដំណើរការបោះឆ្នោតដែលគ្មានការរារាំងហើយអនុញ្ញាតឲ្យសង្គមស៊ីវិលជាតិនិងអន្តរជាតិចូលរួមអង្កេតការដោយពេញលេញទើបគណៈបកនេះអាចចូលរួមប្រគល់ប្រជែងការបោះឆ្នោតនៅឆ្នាំ2018ខាងមុខបានបាទលោកអ្នកនាងជាទីមេត្រីសាលាដំងរាជធានីភ្នំពេញនៅថ្ងៃអង្គារនេះបានកោះហៅកម្មករ16នាក់នៅរោងចក្រ Mainda Footwear ទៅឆ្លើយបំភ្លឺពីបទញុយញងនៅបង្កឲ្យរាំងស្ទះចរាចរណ៍បន្ទាប់ពីពួកគេបិទផ្លូវវែងស្រេងកម្មករភ្នាក់ងារបានគេចខ្លួននិងខ្លះទៀតបានចូលទៅបំភ្លឺតាមបណ្ដឹងរបស់អគ្គនាយករោងចក្រកម្មករផ្នែកវាយពណ៌ស្បែកជើងលោកប៊ូអែមអាយុ23ឆ្នាំមកពីខេត្តព្រៃវែងដែលបានចូលខ្លួនទៅបំភ្លឺនៅតុលាការរួចរាល់ហើយអះអាងថាគាត់មិនបានញុយញងឲ្យមានការតវ៉ាគឺកម្មករចូលរួមតវ៉ាដោយខ្លួនឯងដើម្បីទាមទារប្រាក់អត្ថប្រយោជន៍ប៉ុណ្ណោះដោយការរបស់ព្រះរាជអាជ្ញារងដែលបានកោះហៅកម្មករឈ្មោះលោកប៊ូអែមត្រូវបានឈ្មោះលីជេងលីទីចោទថាបានញុយញងធ្វើឲ្យខូចខាតដល់ដោយចេតនានឹងរាំងស្ទះដល់ចរាចរណ៍សាធារណៈកាលពីថ្ងៃទី13ខែធ្នូឆ្នាំ2017នោះកាលពីថ្ងៃទី1ខែធ្នូឆ្នាំ2017កម្មករជាច្រើនរយនាក់ដែលធ្វើការនៅរោងចក្រស្បែកជើង Mainda Footwear បាននាំគ្នាធ្វើបាតកម្មបិទផ្លូវវែងស្រេងនាំគ្នាឲ្យស្ទះចរាចរណ៍ជាច្រើនម៉ោងដើម្បីដាក់គំនាបឲ្យថៅកែរោងចក្រផ្ដល់ប្រាក់អត្ថប្រយោជន៍ឲ្យពួកគេកម្មករទាមទារលក្ខខណ្ឌការងារចំនួន5ចំណុចដែលរួមមានលុយ 5% លុយអតីតភាពការងារលុយបំណាច់ឆ្នាំលុយជូនដំណឹងនិងលុយជំងឺចិត្តបាទលោកនាងជាទីមេត្រីលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិបានជួបជុំអ្នកគាំទ្រនៅទីក្រុង Houston នៃរដ្ឋ Texas កាលពីរាត្រីថ្ងៃអាទិត្យទី14ខែមករាដើម្បីបកស្រាយអំពីគោលបំណងនៃការបង្កើតចលនាថ្មីមួយដែលគេហៅថាចលនាសង្គ្រោះជាតិបាទសូមលោកនាង
ទស្សនាបទសភារបស់លោកជុនច័ន្ទបុត្រនិងលោកសំរងស៊ីដូចតទៅអាដាមមានការបង្កើតចលនាថ្មីមួយនេះដែលដាក់ឈ្មោះថាជាចលនាសង្គ្រោះជាតិសំណួរទី1របស់ខ្ញុំបាទថាតើចលនាសង្គ្រោះជាតិនេះបង្កើតឡើងដើម្បីអីអាដាមដើម្បីបំពេញបេសកកម្មរបស់យើងគឺសង្គ្រោះជាតិតាមរូបភាពមួយទៀតគឺរូបភាពចលនាយើងម្នាក់ម្នាក់ត្រូវតែចូលរួមក្នុងបេសកកម្មសង្គ្រោះជាតិរបស់យើងទាំងអស់គ្នាតាមរូបភាពណាមួយតែយើងយល់ឃើញថាពេលនេះរូបភាពរូបមន្តចលនាជារូបមន្តដ៏ល្អជាងគេដើម្បីសម្រេចគោលបំណងរបស់យើងឲ្យបាននៅឆ្នាំ2018នេះតើគណៈបកសង្គ្រោះជាតិមិនគ្រប់គ្រាន់ទេក្នុងការដែលធ្វើសកម្មភាពទាំងឡាយដោយប្រើប្រាស់រចនាសម្ព័ន្ធដែលមានស្រាប់ធ្វើត្បិតទៅលោកនាយករដ្ឋមន្ត្រីបញ្ជាឲ្យតឡាការកំពូលនឹងរំលាយគណៈបកសង្គ្រោះជាតិក៏ដោយចុះប៉ុន្តែខ្ញុំបាទនៅចាំនៅពេលដែលរាល់ពេលដែលខ្ញុំបាទសម្ភាសលោកសំរៀងស៊ីសម្ភាសជាមួយនឹងមន្ត្រីជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិដទៃទៀតនឹងតែងតែអាងថាការរំលាយនេះរំលាយទៅលើក្រដាស់ទេសង្គ្រោះជាតិនៅតែមានដដែលទេហេតុអីក៏មិនប្រើអ្វីដែលមានស្រាប់នេះចាំបាច់មានប្រយោជន៍អីទៅបង្កើតចលនាថ្មីនេះជាក់ស្ដែងយើងត្រូវទទួលស្គាល់ថាអ្នកគាំទ្រសកម្មជនគណៈបកសង្គ្រោះជាតិនៅប្រទេសកម្ពុជាជួបការលំបាកពួកគាត់មានការព្រួយបារម្ភមានភាពរងាតែលតោលស្រពិចស្រពិលអំពីអនាគតគណៈបកពីព្រោះក្រោយពីគេចាប់លោកប្រធានកឹមសុខាដាក់ពន្ធនាគារក្រោយពីគេប្រកាសរំលាយគណៈបកសង្គ្រោះជាតិក្រោយគេបានលួចប្លន់តំណែងគណៈបកសង្គ្រោះជាតិដែលបានមកពីការបោះឆ្នោតការផ្ដាល់ជូនគណៈបកសង្គ្រោះជាតិតាមរយៈការបោះឆ្នោតគឺប្រគល់ដោយប្រជារាស្ត្រតែគេលួចប្លន់តំណែងនេះដកតំណែងនេះចេញពីអ្នកដែលទទួលខុសត្រូវគឺតំណាងរាស្ត្រថ្នាក់ជាតិសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ជាង 5,000 នាក់ថ្នាក់មូលដ្ឋានដូច្នេះយើងពិបាកធ្វើការហើយគេតាមធ្វើបាបយើងគេតាមគម្រាមកំហែងសម្លុតអូសទាញហើយយើងត្រូវទទួលស្គាល់ថាអ្នកគាំទ្រសកម្មជនគណៈបកសង្គ្រោះជាតិពេលនេះដូចជាត្រូវគិតពីទីលំនៅត្រូវចាក់ចេញពីភូមិឃុំសង្កាត់របស់ខ្លួនខ្លះត្រូវភៀសខ្លួនទៅដល់ប្រទេសថៃដូច្នេះពិបាកទំនាក់ទំនងគ្នាហើយសូម្បីតែថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិតំណាងរាស្ត្រទាំង55នាក់សមាជិកាគណៈកម្មាធិការអចិន្ត្រៃយ៍25នាក់ពិបាកជួបគ្នាពីព្រោះមិនហ៊ានធ្វើសេចក្តីសម្រេចផងប្រធានជាប់ពន្ធនាគារអនុប្រធាន2នៅក្រៅប្រទេសគឺលោកស្រីមូសុខហួរនិងលោកអេងឆៃអៀងបានចូលរួមសម្រេចរួមគ្នាថានឹងបង្កើតចលនាសង្គ្រោះជាតិហើយអនុប្រធានមួយរូបទៀតទី3គឺលោកពលហំនៅស្រុកខ្មែរគាត់មិនហ៊ានធ្វើអីសូម្បីតែនិយាយអ្វីក៏គាត់មិនហ៊ាននិយាយដែរដូច្នេះបើយើងចាំឲ្យគណៈបកតាមរចនាសម្ព័ន្ធគណៈបកសប្ដងឲ្យធ្វើសេចក្តីសម្រេចអ្វីមួយឲ្យទៅសួរលោកប្រធានកឹមសុខានៅក្នុងពន្ធនាគារលោកប្រធានកឹមសុខាក៏មិនអាចនិយាយអីបានដែរគាត់ត្រូវគេគៀបសង្កត់គ្រប់បែបយ៉ាងដូចយើងអាចមើលឃើញហើយអញ្ចឹងហើយបានយើងត្រូវទម្លុះទម្លាយការដែលយើងមិនអាចធ្វើការទៅមុខបានយើងត្រូវទៅរករូបមន្តមួយហើយរូបមន្តដែលយើងយល់ឃើញថាល្អប្រសើរជាងគេគឺចលនាសង្គ្រោះជាតិខ្ញុំបាទនៅមិនទាន់យល់ថាបើសិនជាគណៈបកសង្គ្រោះជាតិថាមានបញ្ហាតើចលនាសង្គ្រោះជាតិដែលកំពុងតែបង្កើតនេះអាចជួយសម្រួលបែបណាទៅអាចជួយសម្រួលអាចធ្វើការងារបែបណាទៅសម្រួលច្រើនណាស់ខុសគ្នាឆ្ងាយណាស់ពីព្រោះចលនា
គឺជាក្របខ័ណ្ឌថ្មីមួយក្នុងនោះយើងអាចធ្វើការបានដោយគ្មាននរណាអាចប៉ះពាល់យើងបានมันអាចប៉ះពាល់ចលនាมันអាចរំលាយចលនាសូម្បីតែលើក្រដាស់ក៏มันអាចរំលាយបានដែរយើងមិនចាំបាច់ទៅចោះឈ្មោះទៅសុំច្បាប់ពីនរណាឲ្យក្រសួងមហាផ្ទៃតាមដានឲ្យគេរំលាយអីយើងអត់មានទេចលនាគឺទលំទលាយចេះបាត់បែរតាមការចាំបាច់ដូច្នេះចលនានេះគឺអាចមានអ្នកមកគ្រប់គ្រងច្រើនជាងគណៈបកខ្ញុំជូនឧទាហរណ៍មួយដូចជាសង្គមស៊ីវិលសង្គមស៊ីវិលសមាជិកអង្គការក្រៅរដ្ឋាភិបាលអង្គការសិទ្ធិមនុស្សអង្គការការពារសិទ្ធិដីធ្លីប្រជាពលរដ្ឋអង្គការបរិស្ថានអ្នកសារព័ត៌មានអ្នកអីគឺសង្គមស៊ីវិលគេមិនអាចចូលរួមជាសមាជិកគណៈបកណាបានទេតែបើចូលរួមក្នុងចលនាដែលទលំទលាយហើយដែលមានគោលដៅច្បាស់លាស់គោលដៅតែមួយចំពោះមុខយើងគឺឲ្យដោះលែងលោកគឹមសុខានិងអ្នកទោសមនសិការទាំងអស់ឲ្យប្រគល់សងសិទ្ធិសេរីភាពប្រជាប្រដ្ឋវិញក្នុងការសម្ដែងមតិក្នុងការជួបជុំគ្នាក្នុងការធ្វើបដកម្មក្នុងការតវ៉ាគឺមិនត្រូវបង្ក្រាបប្រជាប្រដ្ឋដូចសពថ្ងៃទេហើយអ្វីដែលសំខាន់ជាងគេចុងក្រោយនេះគឺឲ្យមានការរៀបចំការបោះឆ្នោតដោយសេរីយុត្តិធម៌ត្រឹមត្រូវទូលំទូលាយដោយមិនប្រកាន់បពួកមិនប្រកាន់និន្នាការនយោបាយការបោះឆ្នោតបែបនេះគឺត្រូវតែមានការចូលរួមដាច់ខាតពីគណៈបកសង្គ្រោះជាតិការទៀមទាបែបនេះគឺយើងអាចទៀមទាបានទាំងអស់គ្នាមិនមែនជាកិច្ចការគណៈបកទេជាការលើកតម្កើងលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាជាការការពារសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋទូទៅអញ្ចឹងរូបមន្តចលនានេះគឺយើងបើកចំហធំទូលំទូលាយហើយខ្ញុំជឿជាក់ថាមិនមែនតែជឿជាក់ទេកំពុងតែកាត់សម្គាល់ឃើញថាមានមជ្ឈដ្ឋានជាច្រើនដែលពីមុនគេមិននៅក្នុងជួរគណៈបកសង្គ្រោះជាតិទេតែឥឡូវនេះគេមកគ្រប់គ្រងចលនាសង្គ្រោះជាតិលោកសំរងស៊ីមានប្រសាសន៍ថាមានការចាប់អារម្មណ៍ពីមជ្ឈដ្ឋានខាងក្រៅហើយលោកសំរងស៊ីក៏មានប្រសាសន៍ថាចលនានេះនឹងបើកទ្វារឲ្យអង្គការសង្គមស៊ីវិលឲ្យបណ្ដាញដតីទៀតចូលរួមតើមកដល់ពេលនេះមានពីខាងសង្គមស៊ីវិលណាខ្លះមានបណ្ដាញឬមួយចលនាណាខ្លះទៀតទេដែលបង្ហាញសញ្ញាថានឹងអាចចូលរួមជាមួយចលនានេះខ្ញុំមិនទាន់ហ៊ានបញ្ជាក់ហើយមិនត្រូវបញ្ជាក់ចេញឈ្មោះនរណាទេយើងនឹងប្រកាសការបង្កើតចលនាសង្គ្រោះជាតិជាផ្លូវការនៅចុងខែមករានេះពេលនោះយើងនឹងឃើញវត្តមានសម័យខ្លួនតែម្ដងគេនឹងបង្ហាញខ្លួនគេឬមួយក៏គេផ្ញើញត្តិគេនឹងចេញឈ្មោះគេនឹងចុះហត្ថលេខាលើញត្តិទាំងអស់នោះវាអូឡារឹកជាងជាជាងបញ្ចេញឈ្មោះម្ដងម្នាក់ពីរអ្នកម្ដងអង្គការមួយអង្គការពីរយើងនឹងរៀបចំប្ររពពិធីប្រកាសការបង្កើតគណៈបកការបង្កើតចលនាសង្គ្រោះជាតិជាផ្លូវការនៅចុងខែមករាឆ្នាំ2018នេះអាចមានថ្ងៃកាលបរិច្ឆេទច្បាស់លាស់ទេចុងខែមករានេះតើថ្ងៃណាពិតប្រាកដមិនលើសពីចុងខែនឹងទេអាចធ្វើទៅបាននៅថ្ងៃសៅរ៍ទី28ខែមករាថ្ងៃសៅរ៍ថ្ងៃអាទិត្យចុងខែនឹងបាទនឹងជ្រើសរើសទីតាំងណាដើម្បីប្រកាសជាផ្លូវការនៃការបង្កើតចលនាសង្គ្រោះជាតិនេះខ្ញុំនឹងជម្រាបតាមពេលក្រោយបាទបាទអរគុណអាដាមមិនប្រកាសទេថាតើអ្នកណាខ្លះអង្គការណាខ្លះដែលនឹងចូលរួមមួយម្ដងហើយអំពាវនាវថាឲ្យរងចាំមើលនៅចុងខែនេះតើអង្គការណាមជ្ឈដ្ឋានណាខ្លះចូលរួមប៉ុន្តែយ៉ាងណាក៏ដោយចុះខ្ញុំបាទចង់សួរថាតើមានពីមជ្ឈដ្ឋានពីក្នុងប្រទេសកម្ពុជាមកទេឬមួយក៏មជ្ឈដ្ឋានទាំងនោះសិតតែភៀកច្រើនពីក្រៅប្រទេសភៀកច្រើនលើសលប់គឺចេញមកពីគណៈបកសង្គ្រោះជាតិទាំងតំណាងរាជគណៈបកសង្គ្រោះជាតិមួយចំនួនទោះជាមិនមែនទាំងអស់ក៏មួយចំនួនធំសមាជិកគណៈកម្មាធិការចន្ទ្រៃគណៈបកសង្គ្រោះជាតិហើយបណ្ដាញគណៈបកសង្គ្រោះជាតិនៅមូលដ្ឋានទូទាំងប្រទេសក្នុងចំណោមសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ច
ជាង 5,000 នាក់ដែលទើបតែបានជាប់ឆ្នោតកាលពីខែមិថុនាកន្លងទៅនេះគឺពួកគេមកទល់នឹងសពថ្ងៃពួកគេតែតោលពួកគេរងាពួកគេរងចាំថាឲ្យមានការណែនាំច្បាស់លាស់ឲ្យគេធ្វើអ្វីមួយឲ្យគេចងក្រងរចនាសម្ព័ន្ធឲ្យគេធ្វើកិច្ចការយ៉ាងម៉េចឲ្យប្រាប់គេឲ្យមានការណែនាំតែគណៈបកមិនបានផ្ដល់ការណែនាំទាំងអស់នោះទេពីព្រោះគណៈបកកំពុងតែជាប់រវល់រឿងលោកប្រធានគមសុខាជាប់ពន្ធនាគារហើយដូចខ្ញុំនិយាយបាញ់មិញពិបាកធ្វើសេចក្តីសម្រេចមកដឹងជានរណាស្ដាប់នរណាអាចមានដូចថាមានសិទ្ធិលើសគេលើឯងអត់ទេដូចថាវាគាំងតែបើយើងរៀបចំក្បាលម៉ាស៊ីនហើយយើងនឹងរៀបចំក្បាលម៉ាស៊ីនចលនាសង្គ្រោះជាតិនេះឲ្យមានភាពរឹងមាំឲ្យមានសិទ្ធិសេរីភាពពេញលេញក្នុងការទំនាក់ទំនងគ្នាសម្ដែងមតិធ្វើសក្តីសម្រេចធ្វើសក្តីសម្រេចប្រកបដោយតម្លាភាពហើយនឹងមានប្រសិទ្ធភាពធ្វើសក្តីសម្រេចឲ្យឆាប់រហ័សឲ្យទាន់ពេលវេលាអញ្ចឹងហើយបានក្បាលម៉ាស៊ីននៃចលនាសង្គ្រោះជាតិអាចធ្វើការបានយ៉ាងជឿនលឿនមានប្រសិទ្ធភាពហើយមិនជាប់គាំងដូចសប្តាហ៍ថ្ងៃទេអាដាមសំរងស៊ីនឹងខ្លាយទៅជាក្បាលម៉ាស៊ីននៃចលនាសង្គ្រោះជាតិនេះទេយើងនឹងធ្វើសេចក្តីសម្រេចរួមពីព្រោះសេចក្តីសម្រេចនេះសំខាន់ណាស់យើងមិនត្រូវនិយាយក្រាន់តែពីការចលនាបង្កើតចលនាសង្គ្រោះជាតិចលនាថ្មីនេះទេអ្វីដែលសំខាន់គឺយុទ្ធសាស្ត្រថ្មីយើងត្រូវតែមានយុទ្ធសាស្ត្រថ្មីយុទ្ធសាស្ត្រនេះគឺយើងត្រូវតែជំរុញឲ្យមានការផ្លាស់ប្ដូរដាច់ខាតនៅឆ្នាំ2018នេះយុទ្ធសាស្ត្រថ្មីនេះគឺយើងឈប់ដើរតាមអ្វីដែលលោកហ៊ុនសែនកំណត់ឲ្យយើងដើរយើងឈប់លេងល្បែងដែលលោកហ៊ុនសែនកំណត់ឲ្យយើងលេងយើងអត់មានការជឿជាក់លើល្បែងដែលលោកហ៊ុនសែនគាត់ម្ដងអញ្ចេះម្ដងអញ្ចោះបាតដៃខ្នងដៃគឺយើងមិនអាចធ្វើអញ្ចឹងទៀតទេយើងត្រូវតែមានយុទ្ធសាស្ត្រថ្មីមួយគឺតស៊ូដណ្ដើមយកជ័យជំនះផ្ដាច់ប្រត់នៅឆ្នាំ2018នេះអាដាមនៅពេលដែលអាដាមបានលើកពីល្បែងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះធ្វើឲ្យខ្ញុំនឹកឃើញថានៅពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាតឡាការកំពូលឲ្យរំលាយគណៈបក្សសង្គ្រោះជាតិឲ្យបានមួយរយៈលោកហ៊ុនសែនក៏ប្រលើយពាក្យថាគាត់ប្រាប់យកបុណ្យទៅចុះគឺហេតុអីក៏ធ្វើត្បិតតែរៀបរៀងមិនឲ្យអ្នកនយោបាយ118អ្នកធ្វើនយោបាយ5ឆ្នាំក៏ដោយចុះអាចបង្កើតគណៈបក្សមួយផ្សេងបានទៀតតើដើម្បីចូលរួមការបោះឆ្នោតដោយប្រមូលយកអ្នកស្នេហាសង្គ្រោះជាតិអ្នកគាំទ្រសង្គ្រោះជាតិនឹងបង្កើតគណៈបកថ្មីមួយទៀតតើនេះអាចចូលក្នុងលបែងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេចលនាសង្គ្រោះជាតិនេះអាចក្លាយទៅជាគណៈបកហើយចូលទីបំផុតចូលសងលោកហ៊ុនសែនទេបើយើងទៅបង្កើតគណៈបកណាថ្មីមួយទៀតគឺយើងលេងលបែងដែលលោកហ៊ុនសែនកំណត់ឲ្យយើងលេងដូចខ្ញុំទើបតែបញ្ជាក់ឲ្យបាញ់មិញគឺយើងត្រូវតែរៀបចំអនុវត្តយុទ្ធសាស្ត្រថ្មីមួយបើយើងទៅបង្កើតគណៈបកណាទោះជាយកគណៈបកដែលមានមកដូចជាគណៈបកភ្លើងទៀនអតីតគណៈបកសំរងស៊ីគណៈបកសិទ្ធិមនុស្សបើយកគណៈបកនោះយកមកប្រើប្រាស់ទៀតឬមួយបង្កើតគណៈបកណាថ្មីទៀតនឹងយើងលេងតបាយលោកហ៊ុនសែនណាពីព្រោះលោកហ៊ុនសែនគាត់ឲ្យយើងបង្កើតគណៈបកអញ្ចឹងទៅយើងគាត់ជំរុញឲ្យយើងបង្កើតផងតែបើគណៈបកយើងខ្លាំងពេលណាអាចក្លាយទៅជាគ្រោះថ្នាក់សម្រាប់គាត់គាត់នឹងរំលាយទៀតអញ្ចឹងយើងនឹងលេងតបែងនឹងដល់ណាទៀតយើងត្រូវតែទៀមទាត់ដាច់ខាតត្រូវតែគណៈបកសង្គ្រោះជាតិគណៈបកសង្គ្រោះជាតិតែមួយគត់ត្រូវតែមានសិទ្ធិចូលរួមក្នុងការបោះឆ្នោតពេលណាយើងសម្រេចគោលដៅយើងនេះបានហើយគឺដោះលែងលោកប្រធានកឹមសុខាឲ្យប្រជាពលរដ្ឋខ្មែរមានសិទ្ធិសេរីភាពពេញលេញឲ្យមានការរៀបចំការបោះឆ្នោតពិតប្រាកដជឿជាក់បានដែលមានការចូលរួមពីគណៈបកសង្គ្រោះជាតិពេលនោះចលនាសង្គ្រោះជាតិបញ្ចប់ទួលនីតិរបស់ខ្លួនត្រឹមតែប៉ុណ្ណោះគឺចលនាសង្គ្រោះជាតិនឹងរំលាយខ្លួនឯងហើយពួកយើងដែលចេញមកពីគណៈបកសង្គ្រោះជាតិមកបង្កើតចលនាសង្គ្រោះជាតិនេះយើងនឹងវិលត្រឡប់ទៅគណៈបកសង្គ្រោះជាតិវិញយើងទៅដឹកនាំឬទៅជួយចោកជួយចែវក្នុងជួរគណៈបកសង្គ្រោះជាតិដើម្បីជំរុញឲ្យគណៈបកសង្គ្រោះជាតិទទួលបានជ័យជំនះដូច្នេះសូមផ្ដំទៅលោកហ៊ុនសែនវិញ
កុំយល់សប្តិកុំនឹកស្មានថាពួកយើងជាអ្នកស្នេហាជាតិជាអ្នកប្រជាធិបតេយ្យចាញ់បោកគាត់ធ្វើតាមអ្វីដែលគាត់ចង់ឲ្យយើងធ្វើទៅបង្កើតគណៈបកអីណាថ្មីមួយលេងសើចបង្កើតទៅគាត់យកតឡាការអាយ៉ងរបស់គាត់មករំលាយគណៈបកយើងជាថ្មីទៀតអត់ទេយើងត្រូវតែការពារគណៈបកសង្គ្រោះជាតិដាច់ខាតយើងនឹងវិលត្រឡប់ទៅគណៈបកសង្គ្រោះជាតិវិញហើយនឹងជំរុញឲ្យគណៈបកសង្គ្រោះជាតិទទួលបានជ័យជំនះជ័យជំនះគណៈបកសង្គ្រោះជាតិគឺជាជ័យជំនះលទ្ធិប្រជាធិបតេយ្យជាជ័យជំនះប្រជារាស្ត្រខ្មែរទាំងមូលបាទដូច្នេះខ្ញុំគ្រាន់តែចង់បញ្ជាក់ឡើងវិញថាចលនាសង្គ្រោះជាតិនេះគ្មានពេលណាមួយខ្លាយទៅជាគណៈបកគ្មានពេលណាមួយជំនួសគណៈបកសង្គ្រោះជាតិហើយគ្មានពេលណាមួយនឹងទៅចូលរួមបោះឆ្នោតតាំងនាមជាចលនាសង្គ្រោះជាតិនេះនៅឆ្នាំ2018ឬមួយនៅអាណត្តិណានោះទេត្រឹមត្រូវណាលោកជុនច័ន្ទបុត្របញ្ជាក់ម្ដងទៀតអ្វីដែលខ្ញុំទើបតែនិយាយអំបញ្ញមិញគឺថាគោលបំណងគោលដៅរបស់ចលនានេះគឺគ្រាន់តែបើកផ្លូវឲ្យគណៈបកសង្គ្រោះជាតិអាចចូលរួមក្នុងការបោះឆ្នោតហើយបើកផ្លូវឲ្យគណៈបកសង្គ្រោះជាតិទទួលបានជ័យជំនះពេលនោះយើងអស់ត្រូវការចលនាទៀតហើយចលនាគឺអាចរំលាយហើយត្រូវរំលាយខ្លួនឯងមិនចាំបាច់មានវត្តមានចលនាទៀតទេគឺពេលនោះមានតែវត្តមានគណៈបកសង្គ្រោះជាតិតែមួយគត់តំណាងឲ្យអ្នកស្នេហាជាតិអ្នកប្រជាធិបតេយ្យដើម្បីចូលរួមក្នុងការបោះឆ្នោតតតាំងជាមួយនឹងគណៈបកកាន់អំណាចសប្តាហ៍តើលោកសំរងស៊ីអាចនឹងមានការសង្ស័យច្រើនណាស់ជាការពិតលោកសំរងស៊ីបានជ្រាបហើយនៅក្នុងគណៈបកសង្គ្រោះជាតិនឹងធ្វើត្បិតតែបង្កើតគណៈបកសង្គ្រោះជាតិនេះមែនក៏ប៉ុន្តែវាកើតចេញពីការបូកចូលរួមរវាងគណៈបកសំរងស៊ីអតីតគណៈបកភ្លើងទៀនជាមួយនឹងគណៈបកសិទ្ធិមនុស្សដែលដឹកនាំដោយលោកកឹមសុខាធ្វើត្បិតតែបូកបញ្ចូលគ្នាហើយក៏ដោយចុះក៏នៅមានអ្នកក្រុមអ្នកគ្រប់គ្រងលោកសំរងស៊ីនៅមានអ្នកគ្រប់គ្រងលោកកឹមសុខានៅពេលដែលចលនាសង្គ្រោះជាតិនេះបង្កើតឡើងមួយក្រុមអ្នកដែលមាននិន្នាការគ្រប់គ្រងលោកកឹមសុខានឹងចាប់ផ្ដើមសង្ស័យថាក្រៃលោកសំរងស៊ីបង្កើតចលនាសង្គ្រោះជាតិនេះដើម្បីជាការបែងជើងលោកកឹមសុខាពេលនេះដែលកំពុងទៅជាប់ពន្ធនាគារហើយអាចនឹងឈានទៅចរចាជាមួយលោកហ៊ុនសែននេះជាដើមតើលោកព្យាយាមពន្យល់ទៅខាងក្រមមកខាងទៀតនៃគណៈបកសង្គ្រោះជាតិដែរប៉ុន្តែអ្នកនិយមលោកកឹមសុខានឹងដើម្បីឲ្យគាត់បានយល់នឹងបែបណាខ្លះបាទសូមអ្នកនិយមលោកកឹមសុខាកុំចង្អៀតចង្អល់សូមតាមដានមើលប្រតិកម្មលោកកឹមសុខាខ្លួនឯងពីព្រោះឥឡូវយើងពិបាកធ្វើការណាស់ពីព្រោះលោកកឹមសុខានៅជាប់ក្នុងកណ្ដាប់ដៃគេនៅពន្ធនាគារពិបាកតាក់ទងគាត់តែបើមានមជ្ឈូលបាយណាមួយឲ្យគាត់បង្ហាញទឹកចិត្តរបស់គាត់ខ្ញុំជឿជាក់ថាលោកកឹមសុខានឹងសម្ដែងការគ្រប់គ្រងពីព្រោះគ្រប់គ្រងចំពោះគណៈចំពោះចលនាសង្គ្រោះជាតិពីព្រោះលោកកឹមសុខានឹងយល់ខ្លួនឯងថាគណៈបកសង្គ្រោះជាតិมันអាចធ្វើការអ្វីបានដោយមានប្រសិទ្ធភាពទេពីព្រោះខ្លួនគាត់ជាប្រធានក្នុងកណ្ដាប់ដៃគេយើងថាត្រូវគេចាប់ធ្វើជាចំណាប់ខ្មាំងក៏បានដែរតើចំណាប់ខ្មាំងអាចធ្វើសក្តីសម្រេចអ្វីបានអញ្ចឹងហើយមានវិធីឲ្យលោកកឹមសុខាសម្ដែងទឹកចិត្តរបស់លោកតាមប្រើពាក្យពេចន៍ណាគួរឲ្យយើងយល់ថាលោកកឹមសុខាច្បាស់ជាគ្រប់គ្រងការបង្កើតចលនាគណៈបកសង្គ្រោះជាតិនេះពីព្រោះខ្ញុំសូមបើដូចថាជួនជាតម្រៃខ្លះថាគណៈចលនាសង្គ្រោះជាតិនេះនឹងធ្វើអ្វីខ្លះដែលគណៈបកមិនអាចធ្វើបានចលនាអ្វីខ្លះអែដងបាទដូចជាអំពាវនាវឲ្យប្រជាពលរដ្ឋធ្វើបាតកម្មឲ្យកម្មករធ្វើកោតកម្មឲ្យប្រជាពលរដ្ឋខ្មែរងើបឈរផុសផុលតោះទៀមទាសិទ្ធសេរីភាពពីព្រោះមិនមែនតែប្រជារាស្ត្រខ្មែរទេសហគមន៍អន្តរជាតិគេមិនសុខចិត្តទេឲ្យលោកហ៊ុនសែនធ្វើអ្វីបានតាមចិត្តដូចសពថ្ងៃនឹងមានទណ្ឌកម្មកាន់តែធន់ធ្ងរទៅធន់ធ្ងរទៅមកលើរដ្ឋាភិបាលលោកហ៊ុនសែនហើយបើអាចប៉ះពាល់ដល់ជីវភាពរបស់ប្រជាពលរដ្ឋត្រូវយល់ច្បាស់ថាការប៉ះពាល់នេះ
ការលំបាកនេះគឺមិនមែនដោយសារសំរងស៊ីមិនមែនដោយសារកឹមសុខាមិនមែនដោយសារគណៈបកសង្គ្រោះជាតិមិនមែនដោយសារចលនាសង្គ្រោះជាតិទេគឺដោយសារទង្វើអាក្រក់របស់លោកហ៊ុនសែនលោកហ៊ុនសែននឹងហើយដែលធ្វើឲ្យប្រជារាស្ត្រខ្មែរជួបការលំបាកដោយសារទង្វើអាក្រក់របស់គាត់ហើយលោកហ៊ុនសែនចង់ចាប់ប្រជារាស្ត្រខ្មែរធ្វើជាចំណាប់ខ្មាំងគាត់ថាអន្តរជាតិដាក់ទណ្ឌកម្មគាត់ឲ្យប្រជារាស្ត្ររងគ្រោះជំនួសគាត់ឲ្យប្រជារាស្ត្ររងគ្រោះដោយសារគាត់សូមប្រជារាស្ត្រជាពិសេសកម្មករបើបាត់បង់ការងារសូមតវ៉ាឲ្យលោកហ៊ុនសែនបដូរនយោបាយរបស់គាត់ឲ្យលោកហ៊ុនសែនបញ្ឈប់អំពើអាក្រក់របស់គាត់ដើម្បីឲ្យប្រជារាស្ត្រខ្មែរបានសុខអញ្ចឹងចលនាសង្គ្រោះជាតិនិងអំពាវនាវឲ្យប្រជាបរតងើបឈរតវ៉ាក្នុងទ្រង់ទ្រាយធំហើយទន្ទឹមនេះយើងក៏សូមអំពាវនាវឲ្យកងកម្លាំងប្រដាប់អាវុធឲ្យយោធាឲ្យនគរបាលសូមកុំស្ដាប់បញ្ជាពីជនផ្ដាច់ការបើជនផ្ដាច់ការបញ្ជាឲ្យបាញ់ប្រហារសម្លាប់ប្រជាពលរដ្ឋស្រោតត្រង់ក្រំតែគ្នាទៀមទាឲ្យមានសេរីភាពឲ្យលោកហ៊ុនសែនបញ្ចប់អំពើអាក្រក់របស់គាត់សូមកុំឲ្យកងកម្លាំងប្រដាប់អាវុធបាញ់ប្រហារមកលើប្រជាពលរដ្ឋអរំខ្ញុំបាទនៅឆ្ងល់ចំណុចនេះនៅពេលដែលសភាពការក្រោយការបោះឆ្នោតឆ្នាំ2013នៅពេលដែលមនុស្សម្នាគ្រប់គ្នាជាងកលាស់នគរអ្នកដែលបោះឆ្នោតនឹងគឺថានាំគ្នាមកធ្វើបាតកម្មជាមួយនឹងគណៈបកសង្គ្រោះជាតិទៀមទីឲ្យហ៊ុនសែនអើយចុះចេញទៅទៀមទីយុទ្ធធរសិលឹកឆ្នោតដែលមានការដឹកនាំពីគណៈបកសង្គ្រោះជាតិតែម្ដងនៅពេលដែលចលនាកំពុងតែឡើងការទៀមទីនឹងពេញបន្ទុកនឹងស្រាប់តែអាដាមដឹកដៃគ្នាចូលទៅសភាទៅអត់ព្រមធ្វើបាតកម្មតទៀតទេស្រាប់ដល់តែអពីឥឡូវនេះគេរំលាយគណៈបកសង្គ្រោះជាតិគេចាប់មេគណៈបកសង្គ្រោះជាតិដាក់ពន្ធនាគារមេមួយទៀតត្រូវនិរទេសខ្លួនហើយបានមកអំពាវនាវឲ្យធ្វើបាតកម្មតើអាចពន្យល់ទៅពួកគាត់យ៉ាងម៉េចវិញបានដើម្បីឲ្យពួកគាត់ងើបឈរធ្វើបាតកម្មវិញបានដោយអត់មានមេនៅពេលនេះយើងជាអ្នកប្រជាធិបតេយ្យអ្នកប្រជាធិបតេយ្យត្រូវតែជៀសវាងអំពើហិង្សាដាច់ខាតយើងទាមទារឲ្យមានការបោះឆ្នោតត្រឹមត្រូវយើងទាមទារឲ្យមានការរៀបចំគណៈកម្មការជាតិរៀបចំការបោះឆ្នោតហៅកតកោជោបឲ្យមានសមាជិកភាពដែលគួរឲ្យជឿជាក់បានការទាមទាររបស់យើងនេះបានសម្រេចប៉ុន្តែលោកហ៊ុនសែនគាត់បានត្រឡប់ថយក្រោយវិញគណៈកម្មការជាតិរៀបចំការបោះឆ្នោតគឺដើម្បីរៀបចំការបោះឆ្នោតឲ្យបានត្រឹមត្រូវនៅឆ្នាំ2018នេះស្រាប់តែលោកហ៊ុនសែនគាត់រំលាយគណៈបកសង្គ្រោះជាតិគឺមិនឲ្យយើងចូលរួមក្នុងការបោះឆ្នោតដូច្នេះយើងត្រូវបដូរយុទ្ធសាស្ត្រហើយយុទ្ធសាស្ត្រយើងគឺចង់ចូលរួមក្នុងការបោះឆ្នោតត្រូវរើគ្នាថារៀបចំការបោះឆ្នោតគណៈបកទាំងអស់មានតែគណៈបកសង្គ្រោះជាតិអាចចូលរួមក្នុងការបោះឆ្នោតស្រាប់តែលោកហ៊ុនសែនចាប់លោកប្រធានកឹមសុខាដាក់ពន្ធនាគាររំលាយគណៈបកសង្គ្រោះជាតិមិនអនុញ្ញាតឲ្យមេដឹកនាំគណៈបកសង្គ្រោះជាតិជាង100នាក់ធ្វើនយោបាយតទៅទៀតតែយើងចូលរួមក្នុងការបោះឆ្នោតយ៉ាងម៉េចបើគេមិនឲ្យយើងចូលរួមផងហ្នឹងអញ្ចឹងបើគេធ្វើយើងបែបហ្នឹងគេប្រព្រឹត្តអំពើអាក្រក់ដោយពិភពលោកទាំងមូលថ្កោលទោសយើងមិនអាចនៅស្ងៀមបានទេយើងត្រូវតែបដូរយុទ្ធសាស្ត្រដើម្បីធ្វើម៉េចឲ្យលោកកឹមសុខាបានរួចពីពន្ធនាគារធ្វើម៉េចឲ្យមានការបោះឆ្នោតត្រឹមត្រូវដែលមានគណៈបកសង្គ្រោះជាតិចូលរួមផងតែឥឡូវលោកហ៊ុនសែនគាត់មិនព្រមពីព្រោះគាត់ដឹងថាបើគណៈបកសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតគាត់នឹងចាញ់ចឹងខ្ញុំសូមឆ្លៀតឱកាសនេះអ្វីដែលលោកហ៊ុនសែនធ្វើមកលើយើងគឺបង្ហាញពីកម្លាំងរបស់យើងយើងកាន់តែខ្លាំងលោកហ៊ុនសែនកាន់តែភ័យហើយលោកហ៊ុនសែនធ្វើបាបយើងកាន់តែខ្លាំងដែរតែលោកហ៊ុនសែនធ្វើអាក្រក់ហួសហេតុយើងមិនអាចនៅស្ងៀមបានទេបើមិនអនុញ្ញាតឲ្យយើងចូលរួមក្នុងការបោះឆ្នោតហើយបានរំលាយគណៈបកយើងចាប់ប្រធានយើងដាក់ពន្ធនាគារយើងមិនអាចមានរឿងអីទៅជជែកជាមួយលោកហ៊ុនសែនទេលោកហ៊ុនសែនត្រូវដឹងខ្លួនលោកហ៊ុនសែនត្រូវតែលុបចោលវិធានការដែលគាត់បានចាត់ទាំងប៉ុន្មានត្រូវឲ្យគណៈបកសង្គ្រោះជាតិដំណើរការ
បានឡើងវិញឲ្យមានការរៀបចំការបោះឆ្នោតត្រឹមត្រូវដោយមានគណៈបក្សសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតនោះហើយដោះលែងអ្នកទោសនយោបាយទាំងអស់បើមិនយ៉ាងដូច្នេះទេយើងនឹងមានយុទ្ធសាស្ត្រថ្មីដើម្បីបង្ខំលោកហ៊ុនសែនឲ្យវិលត្រឡប់ទៅសភាពការដើមវិញដោយការដែលយើងបានចរចាពីឆ្នាំ2014ដូច្នេះអាដាមសំរៀងស៊ីនៅតែការពារសេចក្តីសម្រេចចិត្តរបស់គណៈបកសង្គ្រោះជាតិពេលនោះដើម្បីបញ្ឈប់ការធ្វើបាតកម្មហើយចូលសភានឹងហើយអាដាមនៅតែការពារថាអាដាមបានបង្កើតចូលរួមបង្កើតកោជបមួយដែលធ្វើឲ្យមានការបោះឆ្នោតនឹងអាចទទួលយកបានជាពិសេសការបោះឆ្នោតឃុំសង្កាត់នេះហើយគឺការបោះឆ្នោតឃុំសង្កាត់នេះហើយដែលធ្វើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគិតថាត្រូវតែរំលាយគណៈបកសង្គ្រោះជាតិចោលហើយដូច្នេះហើយបានជាអាដាមអំពាវនាវឲ្យមានការធ្វើបាតកម្មដើម្បីទាមទាររកយុត្តិធម៌ទាមទារឲ្យមានប្រជាធិបតេយ្យឡើងវិញបាទមិនមែនតែធ្វើបាតកម្មទេយុទ្ធសាស្ត្រយើងមានច្រើនចំណុចច្រើនយ៉ាងច្រើនរូបភាពទៀតគឺធ្វើម៉េចជំរុញឲ្យមានការផ្លាស់ប្ដូរឲ្យមានការបោះឆ្នោតពីព្រោះយើងជឿថាមានការបោះឆ្នោតត្រឹមត្រូវពេលណាគណៈបកសង្គ្រោះជាតិនឹងឈ្នះពេលនោះនឹងហើយដែលជាការផ្លាស់ប្ដូរតាមបែបបទប្រជាធិបតេយ្យផ្លាស់ប្ដូរជាវិជ្ជមានយើងឃើញយើងស្គាល់ពិភពលោកទាំងមូលកត់សម្គាល់ថាលោកហ៊ុនសែនជាមនុស្សប្រីផ្សៃដែលគ្មាននរណាអាចទុកចិត្តបានទេពីព្រោះនិយាយថាឲ្យគណៈបកសង្គ្រោះជាតិមានតួនាទីក្នុងរដ្ឋសភាខ្លួនខ្ញុំសំរងស៊ីធ្វើជាប្រធានមតិភាគតិចគឺពាក់កដាលរដ្ឋសភាតំណាងឲ្យពាក់កដាលនគរយ៉ាងតិចបើគាត់មិនលួចបន្លំសដឹកឆ្នោតទេគណៈបកសង្គ្រោះជាតិគឺមានសម្លេងគ្រប់គ្រងច្រើនលើសលប់តែឥឡូវនេះគាត់រំលាយគណៈបកសង្គ្រោះជាតិគាត់ចាប់ប្រធានគណៈបកសង្គ្រោះជាតិដាក់គុកហើយគាត់ដកតំណែងទាំងអស់យកពីគណៈរបស់គណៈបកសង្គ្រោះជាតិយកទៅចែកឲ្យខ្លួនគាត់នៅចំពោះក្រុមប្រឹក្សាគុំសង្កាត់ហើយឲ្យចែកទៅគណៈបកណាតូចតាចដែលគ្មានបានទទួលកៅអីតែមួយក៏គ្មានដែរតែក្រំតែអែបអបគាត់គ្រប់គ្រងគាត់គាត់ចែកកៅអីរដ្ឋសភាដោយគេចែកស្កល់ក្របទៅឲ្យកូនក្មេងពិភពលោកទាំងមូលគេកោលទោសគេថាអីក៏ប្រីផ្សៃយងខ្នងដូច្នេះមិនមែនតែយើងទេគឺកម្លាំងអ្នកប្រជាធិបតេយ្យនៅប្រទេសកម្ពុជាត្រូវចាប់ដៃជាមួយនឹងសហគមន៍អន្តរជាតិសហគមន៍អន្តរជាតិគេមិនដែលគ្រប់គ្រងចលនាប្រជាធិបតេយ្យដល់កម្រិតដូចសព្វថ្ងៃនេះគេឃើញលោកហ៊ុនសែនធ្វើអាក្រក់ពេកបានគេសម្រេចចិត្តគ្រប់គ្រងចលនាប្រជាធិបតេយ្យអ្នកដែលទៀមទាឲ្យមានការបោះឆ្នោតត្រឹមត្រូវចលនាប្រជាធិបតេយ្យអ្នកដែលទៀមទាឲ្យមានការបោះឆ្នោតត្រឹមត្រូវនេះដែលមានភាពខ្លាំងក្លាជាងគេពេលនេះគឺចលនាសង្គ្រោះជាតិតែម្ដងអាដាមប្រើពាក្យមិញជួនកាលប្រើពាក្យចលនាសង្គ្រោះជាតិជួនកាលប្រើពាក្យចលនាប្រជាធិបតេយ្យហេតុអីបានជ្រើសរើសយកចលនាសង្គ្រោះជាតិឲ្យស្តៀងនឹងគណៈបកសង្គ្រោះជាតិហេតុអីក៏មិនប្រើឈ្មោះផ្សេងទៀតដោយអាដាមជួនកាលប្រើឆ្លាស់ចុះឆ្លាស់ឡើងប្រើជាចលនាប្រជាធិបតេយ្យទៅវិញហេតុអីបានមិនបានសម្រេចចិត្តថាយកចលនាសង្គ្រោះជាតិនេះមិនមែនតែឈ្មោះទេគឺបេសកកម្មបេសកកម្មសង្គ្រោះជាតិមានបងប្អូនយើងច្រើនមជ្ឈដ្ឋានគ្រប់នានាការនយោបាយក៏គេដឹងថាជាតិយើងកំពុងតែលិចលង់ហើយគេក៏ចង់ចូលរួមក្នុងបេសកកម្មសង្គ្រោះជាតិនេះដូច្នេះជាហោទង់មួយដែលអាចប្រមូលអ្នកស្នេហាជាតិអ្នកប្រជាធិបតេយ្យនឹងគឺសង្គ្រោះជាតិពីព្រោះយើងចង់សង្គ្រោះជាតិទាំងអស់គ្នាគណៈបកសង្គ្រោះជាតិបានខិតខំសង្គ្រោះជាតិតាមអ្វីដែលអាចធ្វើទៅបានតាំងពីឆ្នាំ2013 20144 2015 2016ដល់2017នេះដល់គេរំលាយគណៈបកសង្គ្រោះជាតិទៅគេធ្វើឲ្យយើងជួបការលំបាកយើងត្រូវតែរកក្របខណ្ឌថ្មីមួយក្របខណ្ឌដែលគេមិនអាចធ្វើឲ្យយើងបានគេមិនអាចប៉ះពាល់ចលនាបានពីព្រោះចលនានេះគឺបាត់បាយចលនានេះទលំទលាយអត់មាននរណារំលាយចលនាបានទេគេរំលាយគណៈបកបានតែគ្មាននរណារំលាយចលនាបានទេដូច្នេះចលនាសង្គ្រោះជាតិនេះគឺក្របខណ្ឌថ្មីមួយប៉ុន្តែបេសកកម្មដដែលបើមានហើយខ្ញុំជឿថាមានអ្នកដែលចង់ចូលរួមបេសកកម្មសង្គ្រោះជាតិនេះដោយមិនចង់ចូលរួមក្នុងគណៈបកណាមួយគឺអាចចូលរួមក្នុងចលនាសង្គ្រោះជាតិតែម្ដង
អាដាមមានប្រសាសន៍ថាគ្មាននរណាអាចប៉ះពាល់ចលនានេះបានទន្ទឹមនឹងអាដាមមានប្រសាសន៍បែបនេះសមាជិកមួយរូបរបស់គណៈបកសង្គ្រោះជាតិហើយដែលអ្នកនិយមទៅលើលោកកឹមសុខាគឺមានលោកយ៉ែមពុញរិទ្ធអីជាដើមលោកបានព្រួយបារម្ភថាតាមពិតចលនានេះគឺកាន់តែធ្វើឲ្យលោកកឹមសុខានឹងកាន់តែជាប់ពន្ធនាគារនឹងកាន់តែយូរហើយធ្វើឲ្យអ្នកដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិនឹងកាន់តែធ្វើឲ្យគេធ្វើទុកបុកម្នេញបន្ថែមទៀតតើអាដាមបកស្រាយចំណុចនឹងបែបណាដែរបាទបើអត់មានចលនាសង្គ្រោះជាតិក៏គេនៅតែធ្វើទុកបុកម្នេញគណៈបកសង្គ្រោះជាតិអញ្ចឹងឥឡូវនេះតើយើងសុកចិត្តអោបដៃកុំធ្វើអីទុកគណៈបកសង្គ្រោះជាតិត្រឹមតែប៉ុណ្្នឹងឲ្យមានតែគណៈបកសង្គ្រោះជាតិមួយគឺយើងមិនអាចងើបមុខរួចទេគឺគេព័ទ្ធជុំវិញយើងហើយហើយប្រធានយើងជាប់ពន្ធនាគារមិនដឹងជាធ្វើអីកើតទេពេលដែលយើងត្រូវធ្វើអ្វីមួយខ្លាំងតើអ្នកណាហ៊ានតើលោកកឹមសុខាហ៊ានប្រកាសហ៊ានអំពាវនាវពីពន្ធនាគារថាឲ្យប្រជារាស្ត្របះបោរឲ្យប្រជារាស្ត្រធ្វើបាតកម្មឲ្យកម្មករធ្វើកោតកម្មឲ្យកងកម្លាំងប្រដាប់អាវុធកុំស្ដាប់បញ្ជាពួកជនផ្ដាច់ការឲ្យកងកម្លាំងប្រដាប់អាវុធឈរខាងប្រជារាស្ត្រកុំឈរខាងពួកជនផ្ដាច់ការតើលោកកឹមសុខាហ៊ានអំពាវនាវបែបហ្នឹងទេតើថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិណាផ្សេងទៀតហ៊ានអំពាវនាវបែបហ្នឹងទេខ្ញុំថាអត់ហ៊ានទេឥឡូវនេះដូចជារួញស្ងាត់រងាតែតោលមកដឹងអ្នកណាស្ដាប់អ្នកណាថាចាំស្ដាប់លោកកឹមសុខាចាំបញ្ជាលោកកឹមសុខាតែគឺលោកកឹមសុខាអាចបញ្ជាយ៉ាងម៉េចពីពន្ធនាគារអញ្ចឹងហើយយើងចង់ជួយលោកកឹមសុខាឲ្យចេញពីពន្ធនាគារឲ្យបានឆាប់ហើយមិនជួយតែលោកកឹមសុខាទេជួយអ្នកទោះនយោបាយដតីទៀតអ្នកទោះមនសិការដូចលោកស្រីទេពវ៉ានីរឿងដីធ្លីរឿងបង្កក់រឿងអីនេះគឺត្រូវជួយគាត់គាត់មិនមែនជាសមាជិកគណៈបកទេតែយើងត្រូវតែជួយគាត់ហើយជួយគាត់ក្នុងជួរចលនាគឺមានប្រសិទ្ធភាពជាងហើយអាចធ្វើការបានច្រើនជាងហើយចលនានេះខ្ញុំជឿថានឹងផ្ដល់សេចក្តីសង្ឃឹមឡើងវិញឲ្យអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិផ្ដល់សន្ទុះថ្មីមួយឲ្យការងាររបស់យើងដែលយើងបានធ្វើក្នុងជួរគណៈបកសង្គ្រោះជាតិតែការងារនោះវាជួបការលំបាកវាមិនអាចទៅមុខលឿនដូច្នេះយើងត្រូវតែបន្តការងារនេះក្នុងក្របខ័ណ្ឌថ្មីមួយគឺក្រោមផ្លាកចលនាសង្គ្រោះជាតិបាទខ្ញុំចាប់អារម្មណ៍ពីចំណុចអាដាមបន្តទៅទៀតនេះសំណួរដែលតកតងទៅនឹងតើការបំផុសបំផុលឲ្យការធ្វើបាតកម្មឲ្យធ្វើកុតកម្មក្នុងចំណោមកម្មករអីជាដើមហ្នឹងហើយនឹងក្នុងការដែលបំផុសបំផុលឲ្យកងកម្លាំងប្រដាប់អាវុធនឹងកុំស្ដាប់បញ្ជាមេដឹកនាំនៅក្នុងប្រទេសកម្ពុជាដែលលោកសមរងស៊ីហៅថាមេដឹកនាំផ្ដាច់ការអីជាដើមតើអ្នកណាទៅអ្នកទៅបំផុសបំផុលឬមួយក៏នៅពេលដែលការបង្កើតចលនានេះជាផ្លូវការបង្ហាញក្បាលម៉ាស៊ីនជាផ្លូវការនៅថ្ងៃទី28ខែមករាខាងមុខនេះនឹងបង្ហាញសមាជិកមេដឹកនាំនៅប្រទេសកម្ពុជាដែរប៉ុន្តែបើសិនជាមានការបង្ហាញក្បាលម៉ាស៊ីនដឹកនាំនៅក្នុងប្រទេសដែរមិនខ្លាចលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើទុកបុកម្នេញចាប់ពួកគាត់ដាក់ទុកគុកទៀតទេយើងបង្ហាញតែក្បាលម៉ាស៊ីនទេតែយើងរៀបចំរចនាសម្ព័ន្ធរបស់យើងយើងរៀបចំបណ្ដាញរបស់យើងរហូតទៅដល់មូលដ្ឋានថ្នាក់ភូមិឃុំអញ្ចឹងយើងនឹងបណ្ដាញនេះនឹងគ្មានឈ្មោះទេបណ្ដាញនេះមិនចាំបាច់ចេញមុខទេគ្រាន់តែដឹងសម្គាល់គ្នាថាយើងធ្វើការឲ្យចលនាយើងធ្វើការជាមួយចលនាសង្គ្រោះជាតិបើយើងនៅក្នុងជួរគណៈបកគណៈបកគេថាឲ្យតែយើងហ៊ានចេញឈ្មោះគណៈបកលើកផ្លាកគណៈបកដូចជាក៏លើករូបថតខ្ញុំមិនទាំងបានផងតម្រំតែលើកផ្លាកគណៈបកអានឹងគេមានលេះរករឿងយើងតែយើងមិនចាំបាច់លើកផ្លាកគណៈបកទេយើងសម្គាល់គ្នាយើងយើងទទួលការណែនាំពីក្បាលម៉ាស៊ីនចលនាសង្គ្រោះជាតិសំណួរចុងក្រោយរបស់ខ្ញុំអាដាមតាចលនានេះ
នឹងដើរតួជំនួសគណៈបកសង្គ្រោះជាតិទេក្នុងការធ្វើយុទ្ធនាការជាមួយនឹងអន្តរជាតិដើម្បីដាក់គំនាបចំមុខទៅលើមន្ត្រីរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឬមួយក៏នៅតែគណៈបកសង្គ្រោះជាតិទេក្នុងការធ្វើយុទ្ធនាការជាមួយអន្តរជាតិនេះបើមានថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិណាអាចធ្វើសកម្មភាពដើម្បីជំរុញឲ្យដោះលែងលោកកឹមសុខាឲ្យមានការបោះឆ្នោតត្រឹមត្រូវធ្វើទៅធ្វើទន្ទឹមគ្នាអត់មានអីខុសទេផ្ទុយទៅវិញតែខ្ញុំជឿថាក្នុងក្របខ័ណ្ឌថ្មីចលនាយើងមានសិទ្ធិសេរីភាពពេញលេញយើងមានឋានៈដឹកនាំដែលមានសេរីភាពអត់មានអ្នកណាជាប់ពន្ធនាគារអត់មានទៅចាំបញ្ជាពីនរណាហើយមិនដឹងថាឥឡូវនេះនរណាអាចធ្វើសក្តីសម្រេចជំនួសទទួលបណ្ដាំពីនរណាវាដូចជានិយាយឲ្យចាំពាក្យសាមញ្ញថាវារញ៉េរញ៉ៃដូច្នេះយើងត្រូវទៅរៀបចំឲ្យមានក្បាលម៉ាស៊ីនមួយដ៏ច្បាស់លាស់ដ៏រឹងមាំដែលម្នាក់ម្នាក់មានសេរីភាពមានលទ្ធភាពធ្វើសក្តីសម្រេចជាមួយគ្នាយ៉ាងពេញលិញប្រកបដោយប្រសិទ្ធភាពផងហើយឲ្យឆាប់រហ័សឲ្យទាន់ពេលវេលាផងអាដាមមិនខ្លាចខាងអន្តរជាតិមានការភ័ន្តច្រឡំទេមិនដឹងថាតើតកតងទៅខាងគណៈបកសង្គ្រោះជាតិឬចលនាសង្គ្រោះជាតិអីហ្នឹងទេតើធ្វើបែបណាដើម្បីឲ្យអន្តរជាតិអាចទទួលយកបាននៅចលនាសង្គ្រោះជាតិនេះគេមើលភាពស្របច្បាប់លក្ខណៈតំណាងប្រជាពលរដ្ឋដែលគេឲ្យតម្លៃតើតើយើងតំណាងឲ្យប្រជាបរតខ្មែរមួយចំនួនធំគួរឲ្យទទួលស្គាល់គួរឲ្យកត់សម្គាល់យើងនឹងឃើញតំណាងរាសតំណាងរាសមកពីគណៈបកសង្គ្រោះជាតិយ៉ាងតិចខ្ញុំថាយ៉ាងតិចពាក់កណ្ដាលនឹងគ្រប់គ្រងចលនាដូច្នេះយើងមិនចាំបាច់ឲ្យតំណាងរាសទាំងអស់ទេពីព្រោះខ្ញុំក៏យល់អ្នកខ្លះក៏មានការភ័យខ្លាចក្នុងជួរគណៈបកសង្គ្រោះជាតិក៏ភ័យហើយបើមកក្នុងជួរចលនាសង្គ្រោះជាតិក៏ភ័យដូច្នេះឲ្យពួកគាត់នៅស្ងៀមក៏បានដែរតែអ្នកណាដែលហ៊ានចេញមុខគឺចេញមុខមកបង្ហាញខ្លួនជាអ្នកដឹកនាំចលនាសង្គ្រោះជាតិហើយសមាជិកក្រុមប្រឹក្សាឃុំសង្កាត់អញ្ចឹងដែរ 5,000 អ្នកជាងនោះអ្នកខ្លះគ្នាខ្លាចក៏ខ្លាចទៅប៉ុន្តែអ្នកខ្លះដែលទើបតែជាប់ឆ្នោតតំណាងឲ្យប្រជារាស្ត្រខ្មែរដូច្នេះមានលក្ខណៈជាតំណាងគឺមានភាពស្របច្បាប់អង់គ្លេសហៅថា legitimacy legitimacy ហ្នឹងគឺលក្ខណៈជាតំណាងដែលគេឲ្យតម្លៃដែលគេទទួលស្គាល់អ្នកទាំងអស់ហ្នឹងដែលមកចូលរួមក្នុងចលនាសង្គ្រោះជាតិហ្នឹងដែលផ្ដល់ legitimacy ភាពស្របច្បាប់លក្ខណៈជាតំណាងប្រជារាស្ត្រឲ្យមកចលនាសង្គ្រោះជាតិដូច្នេះចលនាសង្គ្រោះជាតិទៅពេលណានឹងគេឲ្យតម្លៃតាមនឹងនៅពេលនោះអរគុណលោកសំរងស៊ីដែលបានផ្ដល់ការបកស្រាយចំពោះចលនាថ្មីដែលលោកបង្កើតនេះហើយខ្ញុំបាទសូមជូនពរឲ្យចលនានេះបានជោគជ័យតាមដែលលោកដាក់ផែនការបាទអរគុណលោកជុនច័ន្ទបុត្រហើយសូមអំពាវនាវដល់ប្រជារាស្ត្រខ្មែរសូមបងប្អូនកុំអស់សង្ឃឹមការតស៊ូរបស់យើងចូលក្នុងដំណាក់កាលចុងក្រោយដំណាក់កាលផ្ដាច់ប្រត់នៅឆ្នាំ2018នេះខ្ញុំនឹងខិតខំជាមួយនឹងអ្នកស្នាអាជីពអ្នកប្រជាធិបតេយ្យអ្នកមានឧត្តមគតិដូចខ្ញុំដើម្បីជំរុញឲ្យមានការផ្លាស់ប្ដូរឲ្យមានការគោរពឆន្ទៈប្រជារាស្ត្រខ្មែរគោរពសិទ្ធិប្រជារាស្ត្រខ្មែរក្នុងការសម្រេចវាសនារបស់យើងទាំងអស់គ្នាបាទសូមអរគុណបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទតាំងសារដាព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា